ហើយជំរាបសួរអ្នកនរគ្នាឥឡូវថ្ងៃនេះយើងមានគន្លឹះមួយក្នុងការកំណត់ហ្វុនអក្សរនៅក្នុងកម្មវិធី Microsoft Excel នៅឆ្នាំ2021អញ្ចឹងយើងដើម្បីចង់ដឹងអានោះឥឡូវយើងចូលមើលដល់គ្នាបាទតែឥឡូវយើងបើកកម្មវិធី Microsoft Excel មួយមកអញ្ចឹងយើងចូលកន្លែងនេះកន្លែង Workbook នេះអញ្ចឹងវាចេញជាមុំបែបនេះនេះគឺជាសញ្ញា Workbook របស់យើងទាំងមូលនៅក្នុង Excel យើងនេះប៉ុន្តែយើងចង់កំណត់ដើម្បីឲ្យហ្វុនអក្សររបស់យើងកំណត់នៅក្នុងនេះឲ្យវាជាប់រហូតពេលយើងបើកប្រហែលដងមកក៏វានៅតែជាប់ដែរបាទអញ្ចឹងយើងចូលដំបូងយើងចូលកន្លែង file នេះ file នេះគឺយើងចូលមកចំណុច option ខាងក្រោមគេនេះបាទ option វាចេញជាមុំបែបនេះបាទជាងកន្លែង share option នេះគឺយើងចូលកន្លែង general នេះ general គឺយើងស្វែងរកពាក្យនេះ Package New Workbook បាទនេះវាបញ្ជាក់ថាគឺជា font អក្សររបស់យើងបាទចំណែក font ធម្មតាគឺវាដាក់ body font អញ្ចឹងវាចេញពេលយើងដំឡើងកម្មវិធី Excel ដំបូងគឺវាចេញ font បែបនេះហើយបាទឥឡូវយើងចូលកំណត់មកយើងដាក់អីគេដាក់ខ្មែរ OS សៀមរាបចុះយើងទាញមកក្រោមមកខ្មែរ OS សៀមរាបបាទនៅទៅជិះដល់ហើយខ្មែរ OS សៀមរាបយើងទាញរកអញ្ចឹងដែរមកយើងទាញរកតើតែឃើញព្រោះfont នៅក្នុងមានច្រើនយើងទៅកំណត់ថាយើងឆ្លាញ់ font ប្រភេទណាហើយជាលើសហើយបាទខ្មែរ OS សៀមរាបណាបាទខ្ញុំនេះបាទនេះយើងខ្មែរ OS សៀមរាបយើងជួយពីលើវាមួយមកនេះវាចេញជាប់បែបនេះហើយតែ font សំដែង size font យើងវិញយើងរើសយក11មកបាទយក11អញ្ចឹងពេលយើងបានកំណត់បែបនេះហើយគឺយើងចុច OK មកអូខេពេលចេញបែបនេះមកយើងចុចម្ដងទៀតអញ្ចឹងវាជាប់រហូតហើយជិះយើងបិទវាម្ដងសិនពេលវាពុំមកហើយយើងបិទទៅជិះយើងបើកម្ដងទៀតមកដើម្បីដឹងថាវាជាប់ឬក៏អត់អញ្ចឹងពេលបើកមកដំបូងនេះគឺវាជាប់ហើយបាទនេះជាប់ហើយនេះគឺជាប់ខ្មែរ OS សៀមរាបហើយបាទអញ្ចឹងអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀតបាទជំរាបលា